បីប្រុសអាយុ1ឆ្នាំ3ខែម្នាក់លងទឹកស្រាស់ស្លាប់គណៈអពុកមដែយទៅធ្វើការអស់ផ្ញើចៅទុកឲ្យជីដូនមើលខេតកណ្ដាលក្មេងប្រុសអាយុ1ឆ្នាំ3ខែម្នាក់បានលងទឹកស្រាស់ស្បាត់បង់ជីវិតគណៈអពុកមដែយចេញទៅធ្វើការណារកចាក់ទុកកូនឲ្យជីដូន1មើលហេតុការនេះកើតការពីវេលាម៉ោង9:20នាទីព្រឹកថ្ងៃទី15ធ្នូ2014នៅចំណុចស្រាស់ទឹកមុខផ្ទះស្ថិតនៅក្នុងភូមិឆក់ឈើនៀងស្រុកអង្គស្នួលខេតកណ្ដាល ក្មេងប្រុសដែលលំទឹកស្លាប់មៀតឈ្មោះប៉ុកស៊ីវឡុងអាយុ1ឆ្នាំ3ខែប្រភពព័ត៌មានពីកន្លែងកើតហេតុបានដឹងថានៅមុនពេលកើតហេតុឪពុកម្តាយរបស់ក្មេងប្រុសរងគ្រោះខាត់លើបានចិញ្ញទៅធ្វើការនៅរោងចក្រទាំងពីរអ្នកដោយផ្ញើកូនទុកឲ្យជីដូនមើលហើយជីដូនរបស់ក្មេងប្រុសរងគ្រោះមិនមែនមើលតែក្មេងប្រុសរងគ្រោះទេគឺជប់រវល់មើលចៅជាច្រើនអ្នកទៀតដោយមានការធ្វើប្រហេះមួយផ្លេតក្មេងប្រុសរងគ្រោះបានដើរចេញពីក្នុងផ្ទះទៅចុះលេងទឹកស្រះនៅក ामु ក ផ្ទះបណ្ដាលឲ្យលងទឹកស្លាប់តែម្ដងភ្លៀមៗនឹងមានអ្នកណាដឹងថាក្មេងប្រុសរងគ្រូលងទឹកស្លាប់នោះទេប្រកាសថាក្មេងប្រុសអាយុលើតតែ1ឆ្នាំ3ខែមិនអាចដ ਾਇ ជាញទៅឆ្ងាយផ្ទះបានទេនៅពេលដែលជីដូនបាត់ចៅมันឃើញក៏ដាររោគតែរោគมันឃើញមានការសង្ស័យក៏ឲ្យសាច់ញាតិជោះជួយរាវរកក្នុងទឹកស្រះក៏ផ្ទះឃើញសពក្មេងប្រុសរងគ្រោះតែម្ដងកសន្តិភាពសម្រាប់គ្របស្រតវណ្ណៈ